សូមជម្រាបសួរនឹងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media ថ្ងៃនេះផងដែរខ្ញុំនឹងបង្ហាញបងប្អូនអំពីវិធីធ្វើការតម្លើងជាមួយនឹង AI ថ្មីគឺចំនួនទី 16.0.3 ដែលដាក់មកនៅថ្ងៃទី10ខែ10ឆ្នាំ2022នេះដែលបងប្អូនអាចធ្វើការតម្លើងបានតរតែទូរស័ព្ទដៃ iPhone របស់ខ្ញុំចាប់ពី iPhone 8ឡើងទៅបាទអញ្ចឹងបើសិនជាក្រោមទូរស័ព្ទដៃ iPhone 8គឺមិនអាចតម្លើងដល់ version 16នឹងបានទេបាទអញ្ចឹងដើម្បីធ្វើការតម្លើងអ្វីដែលបងប្អូនត្រូវចាំបាច់នេះគឺទី1គឺត្រូវតែសាកថ្មនេះលើពី 50% ដើម្បីធ្វើការតម្លើងបើសិនថ្មក្រោម 50% គឺមិនអាចតម្លើងបានទេទី2បងប្អូនត្រូវតែមានអ៊ីនធឺណិតបាទបើសិនជាមានអ៊ីនធឺណិត Wi-Fi នេះសិនកាន់តែល្អបាទទី3បងប្អូនត្រូវតែមាន space ទំនេរបើន័យថាទំហំទំនេរគួរតែទំនេរលើពី 1GB ឡើងដើម្បីធ្វើការ download iOS របស់គេបាទអញ្ចឹងដើម្បីធ្វើការ download បងប្អូនចូលទៅរកពាក្យ setting បងប្អូនមកដល់សា setting ខ្ញុំទុកនៅនេះបាទរៀងកងចាក់ប្រភេទនេះបន្តមកទៀតបងប្អូនចូលមកអ្នកខ្លះឃើញទាំងអស់នេះដាក់ថាបាទ software update available 1បាទន័យថាយើងអាច update បានឬក៏បងប្អូនឃើញទេបងប្អូនអាចទាញបានមករកពាក្យថា general នេះមកបន្តមកទៀតបងប្អូនឡើងឃើញនេះគេថា software update ខាងលើនេះបាទបន្តមកទៀតវានឹងគឺការ check បាទនេះគឺចំនួនទី 16.0.3 បាទដែលបងប្អូនត្រូវការ download បានចឹងដើម្បីធ្វើការ download សម្រាប់ទូរស័ព្ទដៃបងប្អូនដែលដាក់ password នៅពេលដែលបងប្អូនចុចពាក្យdownload and install ទៅវានឹងទាមទារជាមួយនឹង password ដែលបងប្អូនបិទបើកទូរស័ព្ទនោះបាទអញ្ចឹងបើសិនជាបងប្អូនដាក់ password អ្វីគឺបងប្អូនវាយចូលគឺបន្តទៅមុខជាមួយការតម្លើង version របស់គេហ្នឹងគឺមានបាត់បង់ឯកសារកម្មវិធីឬអ្វីផ្សេងៗទេបើន័យថាយើង update តែជាមួយនឹង OS ថ្មីគឺ 16.0.3 ទេបាទអញ្ចឹងដើម្បីធ្វើការតម្លើងខ្ញុំសូមចុចខ្លែងពាក្យថា download and install នេះមកបន្តមកទៀតបាទនេះគឺវាទាមទារជាមួយនឹង passwordដែលជា passcode យើងបាត់បង់ទូរស័ព្ទរបស់យើងនោះបាទអញ្ចឹងបើសិនជាអត់មានទូរស័ព្ទដាក់ password ទេគឺបងប្អូនអាចបន្តទៅមុខទៀតបានបាទអញ្ចឹងខ្ញុំសូមវាយ passcode របស់ខ្ញុំបាទនៅពេលដែលវាឆែកត្រូវ volume នេះបន្តមកទៀតបាទវានឹងសួរយើងថាតើយើងចង់ប្រើជាមួយនឹង cellular data ដែលជា 3G 4G នឹងបាទអញ្ចឹងបើសិនយើងអត់ប្រើទេយើងចុចពាក្យ done យូរនេះមកបាទបន្តមកទៀតវានឹងទាមទារ download ជាមួយនឹង wifi នេះ auto បាទអញ្ចឹងនេះវាបានបាទ update request ទៅកាន់ server របស់Apple បាទអញ្ចឹងសូមបងប្អូនរួមចាំជាមួយនឹងការ request update install រហូតដល់ចប់មកវានឹងចេញផ្ទាំង boot 1បាទអញ្ចឹងបងប្អូនរួមចាំជាមួយនឹងការ boot platform នោះដែលវាត្រេនរហូតដល់ចប់បងប្អូននឹងបានចំនួនថ្មីបាទអញ្ចឹងការតម្លើងនឹងគឺវាអាចយឺតលឿនបាទអាស្រ័យទៅលើអ៊ីនធឺណិតបងប្អូនដែរបាទអញ្ចឹងវាអាចស៊ីពេលទៅបាទ20នាទី30នាទីរហូតដល់1ម៉ោងគឺអាស្រ័យទៅកាន់អ៊ីនធឺណិតរបស់បងប្អូនបាទអញ្ចឹងបងប្អូនអាចទុកចោលបានលេងអ្វីផ្សេងទៀតក៏បានបាទនៅពេលដែល download ចប់វានឹងលោតផ្ទាំង1បងប្អូនមានពាក្យថាបាទ install now ឬ install later អញ្ចឹងបងប្អូនជួយពាក្យ install now មកវានឹងធ្វើការបិទប៊ូតបិទបាទបិទ screen load platform មកហើយវានឹងធ្វើការ download ឲ្យចប់នៅកម្មវិធីនេះបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំព្រះលែងមានតែប៉ុណ្ណឹងបាទមានចំណុចណាលោកខាត់បាទសូមខន្តីអភ័យទោស Channel BK Media ផងហើយសូមជួយ subscribe Channel BK Media ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសម្រាប់បងប្អូនណាដែលមិនទាន់បានជួយ subscribe នោះបាទហើយសូមជួយ share វីដេអូនេះបន្តផងដើម្បីចែកចាយចំណេះដឹងបន្តទៀតជាចុងក្រោយសូមជម្រាបលាបងប្អូន។